សុទ្ធដីថ្ងៃនេះខ្ញុំចង់មកនិយាយអំពីការរៀបចំផែនការហិរញ្ញវត្ថុការរៀបចំផែនការហិរញ្ញវត្ថុគឺពិតជាសំខាន់ណាស់សម្រាប់ការដែលយើងអាចគ្រប់គ្រងសាច់ប្រាក់របស់យើងបានអញ្ចឹងដើម្បីយើងអាចរៀបចំផែនការហិរញ្ញវត្ថុបានគឺយើងត្រូវមានធាតុផ្សំ3ទី1យើងត្រូវដឹងតើតើជាមួយនឹងចំណូលទី2យើងត្រូវដឹងតើតើជាមួយនឹងចំណាយទី3យើងត្រូវមានផ្នែកនៃការសន្សំអញ្ចឹងទាំង3ហ្នឹងធាតុផ្សំទាំង3ហ្នឹងគឺយើងនឹងអាចធ្វើ budget បានអូខេហើយខ្ញុំចូលទៅតើតើជាមួយនឹងចំណូលហ្មងអញ្ចឹងចំណូលប្រសិនបើយើងជាបុគ្គលិកធ្វើការឲ្យគេអញ្ចឹងចំណូលយើងគឺបានជាប្រចាំខែប្រាក់ខែដែលយើងទទួលបានគឺប្រចាំខែហើយបើសិនជាយើងមានការងារក្រៅម៉ោងឲ្យធ្វើដូចជាមានfreelancer អីយើងអាចមានការងារបន្ថែមទៀតហើយនៅខ្លះទៅក៏យើងអាចមានចំណូលផ្សេងមកបន្ទាប់ផ្សំទៅហើយអ្នកខ្លះគាត់ក៏ជា owner business គាត់មានអាជីវកម្មផ្ទាល់ខ្លួនឯងអញ្ចឹងដូចអ្នកលក់កាហ្វេលក់បាយលក់អីអញ្ចឹងណាអញ្ចឹងគាត់មានប្រភពចំណូលផ្សេងគ្នាហើយសំខាន់គាត់ថាប្រភពចំណូលហ្នឹងគឺយើងត្រូវដឹងហើយយើងត្រូវមានការ record វាជាក់លាក់មិនថា record ទេគាត់យើងដឹង estimate ប្រចាំខែយើងអាចបានប៉ុន្មានទៅយើងអាចធ្វើ budget បានហើយណាអូខេអញ្ចឹងឥឡូវខ្ញុំចូលតាក់ទងជាមួយនឹងចំណាយអញ្ចឹងចំណាយវាទូទៅគឺមាន2គេហៅចំណាយfix ដែលគេហៅថាចំណាយហ្នឹងគឺត្រូវតែចាយហ្មងហើយទៀងហ្មងអញ្ចឹងណាហើយនឹងមួយទៀតចំណាយទៅលើដែលយើងត្រូវប្រើប្រតិបត្តិការយើងធ្វើប្រតិបត្តិការឬក៏គេហៅថាមួយទៀតចំណាយទូទៅអញ្ចឹងណាអញ្ចឹងចំណាយដែលគេហៅថាចំណាយfix ហ្នឹងមានដូចជាអីគេវាត្រូវទៀងទាត់ណាអញ្ចឹងដូចជាផ្ទះជួលហើយឬក៏បើសិនជាយើងមានជាពាក់គេយើងអាចចាយទៅលើ loan អញ្ចឹងណាអញ្ចឹងអាចំណាយហ្នឹងគឺជាចំណាយប្រភេទ fix ហើយនឹងមួយទៀត utility តើតើចំណាយតើតើជាមួយនឹងទឹកភ្លើងបងអ៊ីនធឺណិតបងអីហ្នឹងគឺចំណាយហ្នឹងគឺយើងត្រូវចាយដែរណាហើយចំណាយទី3ហ្នឹងគឺយើងតាក់ទងទៅមើលអាហារហូបចុកគ្រឿងទេសផិនយើងហ្នឹងអូខេហើយនឹងចំណាយទី4គឺយើងត្រូវចំណាយទៅលើការធ្វើដំណើរយើងមានសាំងមានថ្លៃចាញ់ថាបើយើងជួលជិះតាក់ស៊ីចាក់អីហ្នឹងគឺនៅក្នុងហ្នឹងណាហើយចំណាយទី5ហ្នឹងគឺចំណាយតាក់ទងជាមួយនឹងentertainment គឺចំណាយតែយើងមានការកម្សាន្តយើងសប្បាយយើងទៅ party ឬក៏យើងទៅចូលរួមកម្មវិធីអីចឹងអាហ្នឹងគឺជាប្រភេទចំណាយ entertainment ហើយនឹងមួយទៀតគឺចំណាយតាក់ទងជាមួយនឹង miscellaneous ចំណាយផ្សេងចំណាយដែលយើងអត់បានគ្រោងទឹកវាត្រូវចេញមកចាយអញ្ចឹងណាអូខេទាំងអស់ហ្នឹងគឺជាកញ្ចប់ចំណាយប្រចាំអាចជាប្រចាំអាទិត្យប្រចាំខែឬក៏ប្រចាំថ្ងៃផិនយើងហ្នឹងអញ្ចឹងយើងត្រូវដឹងភាពចំណាយទាំងអស់ហ្នឹងហើយទី3តកតងជាមួយផ្នែកសន្សំអញ្ចឹងផ្នែកសន្សំគឺយើងមាន3គ្រប់គ្នាត្រូវតែចេះសន្សំព្រោះសំខាន់គឺសំខាន់យើងត្រូវសន្សំសម្រាប់អីគេសម្រាប់គ្រាដែលយើងមានអាសន្នព្រោះអីនៅពេលដែលយើងឈឺយើងអីហ្នឹងគឺយើងត្រូវការលុយហើយបើយើងអត់មានលុយឬក៏អត់មានកញ្ចប់សន្សំសម្រាប់គ្រាអាសន្នទេវានឹងពិបាកពួកអីខ្ញុំធ្លាប់មានលោកគ្រូមួយបានប្រាប់ខ្ញុំថានៅពេលដែលយើងឈឺយើងរកតលុយ 20000 ឬក៏ 40000 ទិញថ្នាំពេទ្យលេបអត់បានណាអាហ្នឹងគឺយើងកំសត់ហើយគឺយើងពិបាកអញ្ចឹងគ្រប់គ្នាកុំអោយខ្លួនយើងធ្លាក់ទៅដល់បែបហ្នឹងហើយឥឡូវនេះក៏វាស្រួលដែរពួកឥឡូវនេះគេមានបសសអញ្ចឹងបសសមិនមែនតតែអ្នកដែលគាត់ធ្វើការឯងអ្នកដែលគាត់រស់ស៊ីក៏គាត់អាចបង់បានដែរមួយខែដូចជា15600បើយើងបង់ជាឆ្នាំអត់ដល់200,000ទេអញ្ចឹងយើងបង់មួយឆ្នាំទៅគឺយើងបង្ការបានហើយដល់នេះថាយើងមានកញ្ចប់សន្សំមួយនឹងហើយអញ្ចឹងគួរតែបង់អាហ្នឹងល្អអញ្ចឹងណាអូខេហើយនឹងទី2គឺតកតងជាមួយនឹងសន្សំដែរតែផ្នែក investment យើងសន្សំយើងអាចយកលុយទៅវិនិយោគឬក៏យកលុយទៅបង្កើតលុយអញ្ចឹងណាឬក៏យើងអាចយកលុយទៅរកស៊ីហើយនឹងមួយទៀតបើសិនជាអ្នកដែលរៀនគាត់យកលុយទៅវិនិយោគលើការសិក្សាហ្នឹងក៏គេហៅថា investment ដែរពួកអីយើងបានបរិញ្ញជំនាញយើងហើយដើម្បីឲ្យយើងទទួលបានផលប្រយោជន៍ពីការអ្វីដែលបានយើងបានចេះហើយនៅទី3គឺយើងសំក្នុងកងគណនេយ្យអញ្ចឹងណាអាហ្នឹងគេមានកងមាន fix មួយឆ្នាំឬក៏អីយើងដាក់ចូលបាន
một khai pay thế san sập riết đó trong cái tới dương ai đọ cho một bệnh ban ảnh năng cái chỉ ca tận xong được cái này đó chắc dương thầu miên là section tầng bay nằng chắc dương ai phơi bị chặt dương ba này nó anh năng cứ ca để dương ai phơi ca hiệp trong thành ca đánh bộ phật phân dương hay là nấy cứ nhom ở mù từ Excel món của nhom ban phơi Excel thì ho cả chắc đó chắc nhom miên tả thì mua dương vậy vì làm em ấy điệp rọp vì đây là dương miền mình đó mà này ta mùa nó tí pi nó cứ chỉ ca là dương thật vợ bạch chật anh này thả ca là dương thật theo cái chọc thả với cả hai tí bay nó cứ chầm nải bật mà này thả ở bật bật ca để miền bật nó trong bạch chật nó cứ dương krong này dương pan này ca dương trong lỡ bởi dương mơ tẹt trong một chùm nổ percent bởi dương thôi cá bởi ta pin đẹp đầy bồn ai tập đây phải khai một rồi 400 cho anh khai một con đó ok mà khai một con anh chẳng bờ tệ tôi cho mọi nắng ai đem khám mà xăm trời dương dương cho người ta dương ấp đong này chẳng dương ai chẳng ấp mình nông pan kham thơ pan khà rành thọc pan dương nó tay bởi chấm ná dương của con chuyện đăng hay tiệt chua tiệt anh khai vào man mà rồi pi rồi đi cóประมาณบกชั่วโมงหนึ่งโลนยืงเติร์ที่ห่อไตเร่งทอยืง8 ฝักบกโลนยืงปีโรยเตี้ยตื้อพี่ไอปีโรย8อินจังเตอร์เนาะตักเพลิงยืงมาค่ายเอาประมาณไอถัดดอกพี่อินจังเตอร์ตักเพลิงให้ฟูดยืงประมาณไอถัดปีโรยจังจ่อโอเคไอถัดปีโรยโอ้ยยังมาตอนบ้านจองติดยำจองติด